សូមស្វាគមន៍មកកាន់កម្មវិធីបាក់សោជីវិតនៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងមានការចូលរួមពីភ្ញៀវកិត្តិយសមួយរូបគឺលោកកៅសិហាដែលលោកគឺជាអ្នកនិពន្ធក៏ដូចជាអ្នកដឹកនាំរឿងដែលកំពុងទទួលបានការគាំទ្រខ្លាំងមែនទែនយើងទៅមើលថាតើនៅពីក្រោយភាពជោគជ័យក៏ដូចជាជីវិតពិតរបស់លោកជួបប្រទះទៅនឹងរឿងរ៉ាវអ្វីខ្លះអងៃទៅថាវ័យប៉ុនខ្ញុំអីក៏ដោយតែគាត់ចង់ខ្លាំងខ្លួនជាអ្នកដឹកនាំរឿងទីមួយគាត់ត្រូវវិវត្តខ្លួនឯងសិនចាវិវត្តខ្លួនឯងបើសិនមនុស្សយើងអត់តន់ចូលចិត្តការអានទេត្រូវតែវង្វក់ខ្លួនឯងចូលការអានការអានគឺជាផ្នែកមួយនៃការឲ្យយើងយល់ដឹងចំណេះដឹងទូទៅព្រោះយើងត្រូវជាអ្នកដឹកនាំរឿងយើងត្រូវជាមនុស្សម្នាក់ដែលមានចំណេះដឹងទូលំទូលាយខ្លាំងបំផុតកុំភ្លេចតាមដានទស្សនាកម្មវិធីបាក់សោជីវិតដែលមានផ្សាយជូនទស្សនានៅថ្ងៃពុធសប្តាហ៍នេះវេលាម៉ោង 9:00 យប់សូមអរគុណសូមគោរពលា Thank you.